សូមគោរពលោកគ្រូជាប្រធានហើយបានពរញោមគ្រប់គ្នាដែលចូលរួមស្ដាប់នៅរាត្រីនេះយើងចែកការសន្ទនានឹងចេញជា2តំបងដៃអាភិបនឹងបញ្យលពីក្រុមសាមានប្រយោជន៍ផ្សេងផ្សេងចង់មកហើយក្រោយចាំឲ្យញោមសួរសំណួរអានឹងវាទៅជាការសន្ទនាណាថ្ងៃមិញហ្នឹងអាត្មាចាំបាននៅសំណួរដល់ដែលញោមមកពីអាមេរិកគាត់ឆ្ងល់អំពីការធ្វើប្រពុតរូបនយោបាយមុខទៅខាងកើតណាប្រារូបរឿងហ្នឹងអាត្មានឹងយកការនិយម3យ៉ាងនៅក្នុងពុទ្ធសាសនាហ្នឹងយកមកបញ្យលញោមស្ដាប់ពុទ្ធសាសនាគឺមានការនិយម3បែបទី1គេឲ្យឈ្មោះថាការនិយមធម៌ញោមពីថានិយមមានន័យថាភិកច្រើនមនុស្សចូលចិត្តណាមនុស្សជាចិត្តធ្វើបែបណាមនុស្សដោយច្រើនគេមើលប្រមាណដោយច្រើនគេមិនគិតលើបុគ្គលម្នាក់ទេតែគេមើលដោយរួមដោយច្រើននោះមនុស្សពេញចិត្តទៅលើអីប្រតិបត្តិបែបណាអានេះគេហៅថាការនិយមតើពុទ្ធសាសនាគេនិយមអីប្រសិនបើយើងមើលក្នុងពេលឥឡូវយើងអាចនឹងមិនឃើញជាក់ស្ដែងទេប៉ុន្តែប្រសិនបើសម្លឹងទៅក្នុងអតីតកាលពុទ្ធសាសនាគេនិយមធម៌មួយបែបគឺការសន្ទនារាល់ការជួបជុំគ្នានៃពុទ្ធសាសនិកអ្នកកាន់ពុទ្ធសាសនាភាគច្រើនគេចំណាយពេលទៅលើការរៀនសូត្រញោមមើលនៅក្នុងកិច្ចរបស់ពុទ្ធថាតពុទ្ធកិច្ចណានៅក្នុងកិច្ចរបស់ពុទ្ធប្រសੰពុទ្ធយប់ឡើងព្រះអង្គសឹងភ្ញាក់ពីយប់ប្រមាណជាម៉ោង3ម៉ោង3ភ្ញាក់ពីយប់យើងហ្នឹងឬក៏ម៉ោង 3:04 ហ្នឹងប្រសੰពុទ្ធក្រោកហើយហើយរឿងដែលត្រូវធ្វើទី1ត្រូវធ្វើការត្រួតមើលថាតើថ្ងៃហ្នឹងត្រូវជួយនរណាប៉ុន្តែចំណុចនេះបានដល់ប្រពន្ធទេសាវកធម្មតាធ្វើមិនកើតទេអត់មានសមត្ថភាពគេថាភាពពិសេសដូចឡៃដែលយើងមិនអាចដូចទេលើវាដូចអ្នកភ្នែកមុតនិងអ្នកភ្នែកមិនមុតចឹងមិនអាចធៀបគ្នាបានទេដូច្នេះក៏សំពុតពេលព្រឹកនិយាយស្រួលស្ដាប់ងោថាធ្វើកិច្ចមួយគឺត្រួតមើលថាគួរជួយនរណាហើយនៅពេលដែលព្រះអង្គដឹងថានរណាគេគួរជួយហើយទោះបីថាម្នាក់ក៏ដោយម្នាក់នឹងនៅចម្ងាយប៉ុណ្ណាក៏ដោយម្នាក់នឹងនៅក្នុងចំណោមមនុស្សបែបណាក៏ដោយត្រូវតែសម្រុកទៅហើយអត់ចោលទេហើយសេចក្តីព្យាយាមនៅក្នុងការជួយប្រោសសัตว์របស់ពុទ្ធមានលក្ខណៈពិសេសថែមទៀតខុសពីមនុស្សទូទៅបើអស់តែយើងទៅជួយនរណាល្មមល្មមបើមានរឿងដល់ខ្លួនយើងរៀនថយមែនអត់យើងចាប់ដើមថយចិត្តខ្លួនឯងចាប់ដើមតូចចិត្តថយចិត្តហើយការជួយរបស់មនុស្សយើងទៀតសោតមានពេលខ្លះទៅយើងជួយខ្លាំងស្រ័យមើលបរិស័ទដែរដោយថាធម្មទេសនាអញ្ចឹងបរិស័ទហ្នឹងក្រាន់បាល់ទៅក៏ទេសច្រើនទៅបរិស័ទហ្នឹងរៀងខេលខៈទេហូបពីម៉ាត់អញ្ចឹងមកបុត្រជនអាចអញ្ចឹងណាទីខោអាចនឹងអញ្ចឹងប៉ុន្តែសំពុតអត់ទេទូបីបុគ្គលម្នាក់ឬមនុស្សរាប់លានស្ដាប់ក៏ដោយធម្មទេសនាហ្នឹងត្រូវមានកម្លាំងស្មើគ្នាការព្យាយាមក្នុងការទេសណាអត់មានតែ1 2ខ្ជិលពីម៉ាត់បានអត់មានអញ្ចឹងទេមនុស្សច្រើនប៉ុណ្ណាទេសនាឲ្យមហាក្សត្រស្ដាប់ក៏ដោយទេសនាឲ្យអ្នកទៀនស្ដាប់ក៏ដោយគឺការជាយាមមានទំហំប៉ុនគ្នាការចិត្តទៅដាក់ប៉ុនគ្នាក្តីជាយាមប៉ុនគ្នាឲ្យតម្លៃប៉ុនគ្នានេះជាលក្ខណៈនៃការជួយរបស់ព្រះហើយលក្ខណៈមួយទៀតដែលយើងគួរតែរៀនសូត្រដែរជាគតិរបស់សង្គមយើងឲ្យរៀនសូត្របានពេលដែលបសំពុទ្ធត្រូវជួយនរណាទោះបីថានៅក្នុងចំណោមជួនបែបមិនក្តីបងអត់កង្វល់ថាអ្នកក្បែរខាងនោះយ៉ាងម៉េចទេកង្វល់ថាជួយបានគឺជួយគឺថាមានតែមួយក្នុងចំណោមមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកទៀតដែលអាក្រក់ក៏ត្រូវតែយកដែរអាត្រង់ឡៃនេះយើងគួររៀនសូត្រដែរញោមមានពេលខ្លះការជួយមនុស្សមិនត្រូវ
យកប្រមាណចំនួនពេកទេយើងភាគច្រើនច្រើនប្រមាណចំនួនហេបានតិចពេកខ្ជិលទៅកន្លែងហ្នឹងអ្នកយល់បានម្នាក់ពីរហើយអ្នកមិនយល់ឲ្យវងវាយពេញហ្នឹងយើងគិតដល់រឿងហ្នឹងយើងរៀថយបាត់ហើយតែពុទ្ធអត់អញ្ចឹងទេទោះបីថាមានជនតែម្នាក់ហើយអ្នកបដិសេធរាប់ពាន់រាប់ម៉ឺនក៏ដោយក៏ត្រូវតែធ្វើដែរដែលអត់កង្វល់ថាអ្នកក្បែរខាងយ៉ាងម៉េចទេហើយនេះយើងគួររៀនសូត្រដែរក្នុងរឿងការជួយមនុស្សវាតសង្វាតតិចដល់ពេលកិច្ចបន្ទាប់ពីនោះចេញទៅបិណ្ឌបាតហើយនេះបានការបិណ្ឌបាតនឹងរាប់ថាជាពុទ្ធកិច្ចដែរគ្រាន់តែទៅរកចង្ហាន់ឆាន់ផងព្រោះនៅក្នុងការបិណ្ឌបាតរបស់ព្រះវាមានចំណៃក្នុងការឲ្យបន់ដល់សត្វលោកវាផ្លែងពីយើងទៅរកស៊ីនឹងញោមមិនមានតម្លៃប៉ុនគ្នាណាហេអញទៅបិណ្ឌលោកទៅបិណ្ឌបាតព្រះទៅបិណ្ឌបាតអញទៅរកស៊ីចូលមកកិច្ចប៉ុនគ្នាអត់ចង់ទេការរកស៊ីវាជាការដូរប្រយោជន៍ហើយគ្មានសេចក្តីល្អក្នុងនោះទេទោះបីថាឧទោសយើងរកស៊ីដើម្បីជួយចិត្តភ្ញៀវជួយចេះថែមថយក៏ដោយកុំរាប់ថាសេចក្តីល្អមែនទេណាអានឹងការទៅភាពឆ្លាតក្នុងការរកស៊ីប៉ុន្តែមិនកុសលទេមិនសេចក្តីល្អទេហ្នឹងហ៎ឧទោសយើងគិតថាមិនអាចបើតូបគេនិយាយមិនព្រោះទេភ្ញៀវមិនទៅចូលតូបយើងនិយាយព្រោះតិចមកយើងគិតអញ្ចឹងជាសិល្បៈការរកស៊ីណាប៉ុន្តែកុំច្រឡំថាអានឹងធ្វើបន់មែនទេណាបន់មិនកើតងាយអញ្ចឹងទេហើយនេះបានជាការបិណ្ឌបាតរបស់ព្រះហ្នឹងរាប់ថាជាពុទ្ធកិច្ចដែរដោយសារថាពេលព្រះតបានបាតម្ដងសាស្ត្រដែលថ្វាយទានដល់ប្រពន្ធហ្នឹងក៏សល់ចិត្តដែលកើតដល់ពួកគេវាជួយពួកគេច្រើនណាស់អាចនិយាយបានថាមនុស្សដែលធ្លាប់ជ្រះថ្លាចំពោះព្រះតែម្ដងនោះពួកគេមិនធ្លាក់អបាយភូមិរាប់សែននៃជាតិតែរឿងនេះពិបាកយល់គ្រាន់តែក្នុងពុទ្ធសាសនាមានបញ្ជាក់មកអញ្ចឹងដូច្នេះការចេញបិណ្ឌបាតម្ដងស្មើនឹងទៅជួយមនុស្សសម្រាប់ជនដែលមានភាពល្ងងក្នុងរឿងហ្នឹងពួកគាត់នឹងសម្លឹងឃើញកាលណាជាឈោឬផលប្រយោជន៍ខ្លួនឯងខ្លាំងពេកយើងទៅជាសម្លឹងក្នុងការបោះវែងហើយព្រះមកបានបាត់យកបាយវាអញហ្នឹងជួយត្រង់ណាវិញអញ្ចឹងយើងឃើញតម្លៃនៃដុំបាយឃើញចំនួននៃដុំបាយហ្នឹងថាវាសំខាន់អញ្ចឹងយើងមិនឃើញថាតើការជួយឲ្យសត្វទៅកើតក្នុងស្ថានសួគ៌ហ្នឹងវាធំលើអាដុំបាយមួយចានរបស់យើងប៉ុណ្ណាទេតែសម្រាប់ពួកអ្នកយល់អ្នកធ្លាប់មានកុសលធម៌ក្នុងចិត្តអ្នកមានសុបិនធម៌ក្នុងចិត្តពួកគេនឹងយល់រឿងហ្នឹងខ្ញុំពេលយើងបើពុំមកចោលបន្តិចពេលយើងឲ្យទានដល់ណាម្នាក់បើសិនតែគេសួរថាឯងឲ្យទានហើយបានអីមកវិញបើសិនតែគេសួរអញ្ចឹងទៅបែរថាគេសួរខុសអត់ហើយអ្នកឲ្យទានទាំងឡាយទៅត្រឡប់បានអីមកវិញនៅក្នុងបច្ចុប្បន្នភាពអត់និយាយខាងមុខឯងអត់និយាយបរិលោកអីមើលឃើញនិយាយថាឲ្យទានហើយបានអីវិញអូគេសួរលេងអញ្ចឹងណាអាហ្នឹងវាស្តៀងនឹងការហិតផ្កាអញ្ចឹងពួកអ្នកហិតផ្កាទាំងឡាយបានអីមកវិញទទួលតែអារម្មណ៍មែនទេវាអត់មានស្អីដែលវាចូលមកអញ្ចឹងជាវត្ថុជារូបិយយើងឃើញទេវាទទួលបានតែអារម្មណ៍សប្បាយរីករាយទេពួកអ្នកឲ្យទានទាំងឡាយបើឲ្យទានត្រឹមត្រូវពួកគេមិនមែនបានស្អីដែលត្រូវបានមកវិញទេវាបានត្រឹមតែទទួលអារម្មណ៍ល្អទៅប៉ុណ្ណឹងដូចញោមជួយគេអារម្មណ៍ល្អប៉ុណ្ណឹងមែនទេអ្នកដែលគេពិបាកទៅយើងក៏ពិបាកផ្នែកតាមនោះដល់ពេលយើងបានជួយគេទៅវាបានតែអារម្មណ៍ល្អប៉ុណ្ណឹងអានោះគេហៅថាការទទួលបានជាក់ស្ដែងប៉ុន្តែកុសលធម៌វាមិនមែនឲ្យផលតាមនឹងទេគ្រាន់តែបើយើងចង់រកថាតើភាពជាក់ស្ដែងអ្នកឲ្យទានទាំងឡាយបានស្អីមកវិញវាបានត្រឹមតែសុខចិត្តហ្នឹងប៉ុណ្ណោះពួកអ្នកដែលមិនយល់អំពីរឿងទានច្បាស់ពួកគាត់គិតថាការឲ្យទាននេះវាជាការដូរដូចយើងទម្លាប់ដូររកស៊ីដូរអញ្ចឹងដាក់នេះបាននេះដាក់នេះបាននោះសោះថ្ងៃក្រោយមកគាត់មិនដឹងរឿងហ្នឹងគាត់អាចនឹងជួបថ្លៃទានពួកការឃើញគាត់ឃើញថាការថ្លៃទានវាជាការខាតតែម្ខាងវាទៅទៅឡើងអញ្ចឹងវិញអញឃើញនៅអស់ម្ខាងឃើញតែទទួលប៉ុន្តែធម្មតាមនុស្សដែលមានចិត្តចំណូលជួយគេពួកគេមិនដែលគិតចឹងទេហើយក្តីសុខដែលពួកគេបានក្នុងផ្លូវចិត្តនោះពួកគេយកវាហ្នឹងយើងមិនបាច់និយាយរឿង
អានិសងផ្សេងផ្សេងក្នុងបរលោកឯងពួកធម្មតាថាកណាននិយាយរឿងខាងមុខបើឲ្យមនុស្សយល់បានយកមកអាងកើតទេបើតែបើយកពីភាពជាក់ស្ដែងមកនិយាយគឺយើងនិយាយប៉ុណ្ណឹងថាអ្នកឲ្យទានទាំងឡាយបានតែសុខចិត្តដោយតែពួកហັດផ្កាអញ្ចឹងវាមានបានអីចូលច្រមុះទេបានតែសុខចិត្តនៅពេលដែលប្រកាន់ពុតទៅបានបានម្ដងសត្វលោកឡើងឋានសួគ៌រំឈ្នះដោយសារការបានបានរបស់ព្រះដោយហើយទៅសំបីជន់ឲ្យបានឃើញម្ដងជន់ពួកខ្លះតែខ្ញុំបានថ្វាយទានព្រះត្រឹមតែឃើញទេត្រឹមតែបានឃើញជាឆ្លងព្រះឬក៏លើកដៃថ្វាយអង្គមពីយ៉ាងណាណាពួកគេក៏មិនធ្លាក់ទៅក្នុងអបាយភូមិរាប់កោនចិត្តដែរអានុភាពផ្លូវចិត្តនោះវាប៉ះវាខ្លាំងចុងអានុភាពផ្លូវចិត្តក្នុងធម្មជាតិចិត្តយើងនោះវាខ្លាំងចុងប៉ុន្តែពិបាកឲ្យសត្វលោកទាំងឡាយយល់និងទទួលយកបានឲ្យពេញចិត្តវាណាស់ជាធម្មតាកាលណាពួកយើងនឹងងងយើងអាចនឹងពេញចិត្តតែស្អីដែលយើងមើលឃើញទេពីច្រើនណាការពេញចិត្តរបស់យើងតូចធំឡើងខ្ពស់ទៀតគឺចំពោះតែស្អីដែលយើងអាចមើលឃើញទេតែចំពោះធម៌ទាំងឡាយដែលជាធម៌រាវជាស្អីដែលយើងមើលមិនឃើញវាបាក់ពេញចិត្តដែរមែនអត់ឧទោដូចជាគេពណ៌នាថាអានិសងបុណ្យនោះវាជិញឲ្យពេញចិត្តយ៉ាងមិនបើយល់មិនដឹងផងមែនណាប៉ុន្តែទោះយើងពេញចិត្តឬមិនពេញចិត្តបានឬមិនបានតែធម្មជាតិនោះវាមានអញ្ចឹងរឿងកុសលតែមិនមកគណៈសោះពីរគណៈសោះឲ្យសត្វលោកកើតក្នុងឋានសួគ៌37ដង38ដងកើតជាទេវតាប្រមាណតែលោករៀបរាប់ក្នុងសិភៅនោះមិនមែនជារឿងចាឲ្យតែបានទេប៉ុន្តែជាការនិយាយតាមសច្ចភាពគាត់ថាសត្វលោកវាពិបាកទទួលយកបើសិនបើតែអានត្រង់នឹងទៅឃើញថាវាដូចជាហួសពេកស្អីគេជ្រះថ្លាចំពោះសមណៈព្រាមតែម្ដងសោះមិនធ្លាក់អបាយភូមិរាប់ជាតិអញ្ចឹងឃើញទេអញ្ចឹងពិបាកណាស់ដល់ពេលនៅក្នុងការទៅបណ្ឌបាទនោះមានការនិយមនៅស្ដាប់ធម្មទេសនាម្ដងទៀតញោមដឹងនៅពេលដែលសម័យព្រះបណ្ឌបាទមិនមែនសូត្រធម៌ដូចជាងណាគាត់ថាយើងឥឡូវមិនមែនខុសទេគាត់ថាវាមិនមែនដូចយ៉ាងបើថាគេដាក់បាទអញ្ចឹងពលគិតថាជាការបញ្យល់ពីវិមានហើយក៏ដាក់ហួសទៅវាអញ្ចឹងពលពីស្អីមួយដែលមានការបញ្យល់ខ្លីសង្ខេបទៅក៏ដាក់ទៅហួសទៅគេមិនសូត្រដូចយើងទេម្យ៉ាងសម័យដើមគេនិយាយភាសាបាលីដូចគ្នាលោកគេដូចថាយើងនិយាយខ្មែរនិងខ្មែរអញ្ចឹងមានប្របាក់អីយល់មែនអត់អង់គ្លេសនិងអង់គ្លេសមិនប្របាក់អីយល់តែមកដល់សម័យយើងសូត្រធម៌បាលីមិនភាសាយើងទេណាសម្បីតអ្នករៀនបាលីដូចគ្នាក៏មិនដឹងស្ដាប់តាមបាច់ផងមកចូលតរមយោមធម្មតាដូច្នេះការសូត្ររបស់យើងវាភាកច្រើនមិនសូវកើតប្រយោជន៍ប្រហែលនេះសម័យព្រះគេមិនសូត្រទេគេលោកញោមមិនដឹងស្មាប្រាប់គឺគេគ្រាន់តែពោលបញ្យល់ហើយក៏ទៅមុខបាត់តែអញ្ចឹងឃើញការនិយមស្ដាប់ធម៌មួយទៀតដល់ពេលក្រោយពីការបណ្ឌបាតបើព្រះចូលមកសម្រាកក្រោមដើមឈើឬក៏តែនឹងមានមនុស្សចូលមកសួរទៀតហើយចូលមកសួរបញ្ហាពួកពលអ្នកខ្លះចិត្តមិនសួរពេលថ្ងៃនិយាយដូចតែយើងឥឡូវដែរទេយើងទៅលេងលោកទៅវត្តណាទៅជួបលោកពេលថ្ងៃស្អីលើអញ្ចឹងហើយតើការចូលទៅជួបព្រះភ្លាមអត់មានកិច្ចដតីក្រៅអំពីការសន្និធិធម៌ទេគេនិយមហ៎មិនមែនដូចយើងទៅដល់ភ្លាមមានអីប្រកាយអត់កន្លែងហ្នឹងអត់អញ្ចឹងណានាំឲ្យសួរអញ្ចឹងអត់មានទេសំនួនបែបហ្នឹងអត់ជាសំនួនរបស់បរិស័ទដល់ត្រឹមត្រូវទេបរិស័ទសម័យមុនវិចតែសំនួនទេបន្តែមានប្រដេសន្តារៈខ្លះដែរដូចនាងវិសាខាអញ្ចឹងគាត់គិតមិនខ្ញុំដឹងនាងវិសាខាគាត់គិតមិនអញ្ចឹងពេលដែលគាត់រៀបចូលវត្តម្ដងបើគ្មានរបស់ជាប់ដៃគាត់ចូលអត់ចុះទេមែនណាប្រកបគាត់ទេបន្តែជារំរបស់គាត់ពួកគាត់ទឹកថាឲ្យតែគាត់ចូលវត្តម្ដងហើយណាក៏សាមណេរេវតៈមើលដៃគាត់ដែរក៏មានលោកនេនមើលដែរថាឧបាសិកានឹងមកមានអីខ្លះចូលមកតែញោមធ្វើឧបថាវត្តយូរទៅចូលវត្តទៅលោកសឡឹងអញ្ចឹងហើយញោមមកមានអីមកចូលមកដល់ពេលយ៉ាងនាងវិសាខាគាត់មិនចូលវត្តអីទៅទេម្យ៉ាងគាត់ជាអ្នកមានមកណាតែគាត់ទៅហើយណាក៏យកទឹកខ្មុំទៅជាមួយស្ករអំពៅ
យើងសុំអីស្អីមានទៅកាហ្វេស្អីខ្លះទៅទៅដោះគោអាហ្នឹងបើសិនតែយើងធៀបណាអូបាសបាសកាសម័យមុនបើគេចូលវត្តមានតែវត្ថុតិចតួចជាប់ដៃក្រៅប៉ុណ្ណឹងវិច្ចទៅវិច្ចទៅបំណងនឹងការសួរបញ្ហាទេអត់មានស្អីដតៃទេការចូលទៅក្នុងវត្តអារាមក្នុងនៃបែបហ្នឹងអត់ចេះខុសអត់ចេះសាប់សូន្យទេប៉ុន្តែយើងមើលភិកច្រើនយើងចូលទៅជួបសំណាក់ព្រាមភិកច្រើនយើងទៅវិច្ចអាហ្នឹងទៅទេអត់ទេទៅនិយមរឿងផ្សេងខ្ញុំស្គាល់ពីនិយមទៅនិយមអីផ្លែកផ្លែកនឹងការនិយមឯណានោះទៅធ្វើអីណាផ្លែកផ្លែកប៉ុន្តែប្រហែលអ្នកដែលនិយមថាតែប្រហែលជួបគ្នាគួរតែនិយាយគ្នាចឹងមិនសូវនិយមគ្នាណាស់ដល់ពេលយើងនិយមខុសវាអត់ចម្រើនសម័យមុនគេរៀនសូត្រគ្រប់ទីកន្លែងអញ្ចឹងសូម្បីតែអ្នកចូលទៅរកព្រះក្រោយបានបាតក្រោមតាមជើក៏គេសួរដែរគេទៅសួរបញ្ហាដែរសន្តានាពីវិបត្តិចឹងទៅនៅពេលថ្ងៃអាស្រីលប្រសំពុតបើកវេទិកាសម្ដែងធម៌ប្រោសបរិស័ទវត្តចេតពនធំហ្នឹងមិនដូចវត្តហ្នឹងទេណាធំណាស់ធំជាងវត្តហ្នឹងអាគីវិញអាត្មាមិនដឹងជាក់ដល់ទំហំដីប៉ុណ្ណាក៏ដឹងថាធំពូហេតុអីពូផ្ទុកលោក 5,000 អង្គមិនតិចទេហើយខ្ញុំគិតមើលបរិស័ទនៅក្នុងក្រុងទៅស្ដាប់ធម៌រាល់តាល្ងាចស្ងាត់កាត់ក្រុងមិនទៅធម្មតាហ្នឹងហើយវត្តវាមិនឆ្ងាយពីក្រុងផងទៅម្ដងម្ដងអាចថាស្ងាត់ក្រុងឬទៅផ្អើលក្រុងពេលដល់ម៉ោងគេទៅដាប់ធម៌ម្ដងម្ដងយើងអាចឈរទៅលើផ្ទះទៅឃើញគេដើរទៅដូចយើងដើរទៅមើលល្ខោនអញ្ចឹងសភាពអញ្ចឹងលោកដល់អ្នកឆ្ងាត់អ្នកខ្លះឆ្ងល់ថាគេទៅណារាល់តាល្ងាចប្លែកប្លែកអញ្ចឹងដល់ពេលអញ្ចឹងពេលល្ងាចសម្ដែងធម៌ទេសនាទៀតឃើញនិយមចាយពេលវេលាទៅលើការសម្ដែងធម៌ទៀតណាដល់ពេលល្ងាចចាប់ផ្ដើមងឹតសម្ដែងធម៌ទេសនាដែរប៉ុន្តែប្រោសវិខុនិងវិខុណៃដូរអត់សម្ដែងធម៌ប្រោសបរិស័ទដែរប៉ុន្តែក៏ដូរមកវិខុខុណៃម្ដងដល់ពេលរៀងយប់បន្តិចដល់ប្រសនាជាមួយទេវតាយប់ជ្រៅយ៉ាងហ្នឹងបន្តិចដល់ប្រសនាជាមួយព្រហ្មជាដើមហ្នឹងតែមានអាមនុស្សដែរមកអំពីភពផ្សេងហ្នឹងដោយអំណាចបច្ចេកទេសអធិរុភិបរបស់គេគេមកអំពីទីផ្សេងគេមកសួរធម៌ព្រះប៉ុន្តែគេមកសម័យតែមានព្រះឯភិជាដើមពួកគេចាត់ទុកថាស្ថានទីរបស់មនុស្សដូចដៅដូចប្រគុណអាចចឹងបើករណីមិនចាំបាច់គឺគេមិនមកទេកើតជាចងល់នៅក្នុងប្រសូតមួយមួយតែនិយាយថាទេវតាទាំងឡាយមកហើយឈរហើយសួរធម៌សួរបញ្ហាចាប់ក៏ត្រឡប់ទៅវិញដែរអង្គុយទេកើតជាលោកពយល់ថាហេតុម៉េចបានពួកអស់ហ្នឹងមកមិនសូវជាអង្គុយថាពួកគេមានកិច្ចបញ្ញត្តិបើគ្មានភាពចាំបាច់ទេលោកវាថាបើយើងជ្រុះខ្សែកចូលប្រគុណទេចុះរើសទេគ្មានហេតុផលអីដែលសោកសងទៅអង្គុយប្រគុណលេងទៅចែកមួយអ្នកនឹងប្រគុណអញ្ចឹងអត់ទេដូច្នេះសម័យតើមានព្រះមនុស្សសំខាន់ណាទៅពួកគេរវល់នឹងយើងហើយរវល់ទាំងព្រះនោះតិចថារវល់ពិខោចុះអត់ទៀតមករវល់ឯណាបរិស័ទអីអត់ទេរវល់ទាំងព្រះអង្គទៅទៀតព្រមជន់ខ្ពស់ឬក៏ប្រអិននេះនឹងមកស្ងាត់ស្ងាត់ជួនកាលទៅក៏មានអាការៈម្ដងមួយកាលទៅមានពលឺក្នុងវត្តអញ្ចឹងទៅចែងចាំងទៅចាំងក្នុងប្រកណ្ឌកត់ឬក៏ចាំងមកក្រៅទៅមានគេឃើញម្ដងមួយកាលអញ្ចឹងប៉ុន្តែមកដើម្បីតែសួរបញ្ហាធម៌ទេបើមិនមានភាពចាំដាច់អត់មកទេហើយមកសម័យព្រះទៀតដូច្នេះខ្ញុំសួរនេះឯងលេងមើលតើអស់ត្រឹមយើងហ្នឹងអរិទ្ធានីអញ្ជើញពួកគេមកនេះគេជួបយើងដូចវិញឆ្ងល់ចេះទេវតាព្រមអីអីណាបើខ្ញុំមាននិស័យសូមជួបគេសួរជួបយើងអត់យើងកម្រិតយើងជួបអត់សប្ងៃយើងគ្រាន់តែជួបឯកឧត្តមលោកជំទាវជួបបាក់ផងមែនអត់យើងគួរចេះខ្មាស់គេហ្នឹងអាចប្រហែលឯងចង់ជួបគេជួបអីប្រហែលព្រះគេមកតែសម័យព្រះផងតែគាត់មកជួបយើងខ្ញុំជួបរឿងអី
ទាំងរូបសម្បត្តិទាំងទ្រព្យទាំងចំណេះដឹងទាំងគុណធម៌គេលើទាំងអស់ឲ្យគ្មានពាក់ព័ន្ធចក្រានជើងឆ្នាំងឲ្យយើងផងហើយទេសុខសុខបានមកតាមថែយើងគ្រប់ទឹកគ្នាអញ្ចឹងតាមមើលតាមថែមជប់មជោចេះតែនៅយូរប្រទេសផ្ដាស់អញ្ចឹងបានមិនសូវពឹងខ្លួនឯងទៅលប់យំអញ្ចឹងយូរយូរទៅខ្លួនឯងនៅសល់តែ 50% ទេលោតាគេនាំជំនឿអីមកថែមទៀតខ្លួនឯងសល់ 10% វាច្រើនដល់តែមែនទៅបដែតខ្លួនដូចអាចម្ដុំហ្មងតែតាមទឹកទៅណាទៅទៅទៅណាទៅទៅស្រេចទៅវាសនាចាត់ប្រទេសអញមិនមិនទៅស្រេចតែគេចាត់អញ្ចឹងតំលប់ក្នុងការចេះតែសវារអូខេទាំងដែលសវាបានសោះណានិយមខុសញ៉ាំមើលការនិយមនិយមណាស់តែនិយមខុសគឺអញ្ចឹងសម័យមុនគេនិយមធោះគេនិយមការសន្តិនីបើយើងនិយាយជាកតិសង្គមយុវជនក្នុងសង្គមនិយមការរៀនបានសុខចម្រើនមែនអត់ញោមមើលសហរដ្ឋអាមេរិកមុននឹងគេបានទៅអញ្ចឹងគេនិយមការរៀនសហរដ្ឋអាមេរិកវាដើមគាត់ក្រៅអាណានិគមគេដែរមិនមែនឯករាជ្យមិនមែនរុងរឿងឯងពីដើមទីទេនៅក្រៅអាណានិគមអង់គ្លេសដូចគ្នាគេដាក់កម្រៀបពីលើអញ្ចឹងដែរប៉ុន្តែពុយសាគេមានកណើដោយសារដូនតាគេបើរៀនត្រូវគេនិយមត្រូវគេនិយមការរៀនដល់ពេលក្រៅឡើងគេកសាងប្រទេសខ្លាំងទៅជាងម្ចាស់អាណានិគមអង់គ្លេសនោះទៅទៀតហើយគេរីកសាយភេទៅជាមហាអំណាចអញ្ចឹងយើងមិនទៅបច្ចេកគេតែចង់និយាយថាបច្ចេកអំពីមូលហេតុថាគេនិយមការរៀនដល់ពេលយើងចង់តែចម្រើនមិននិយមការរៀនដូនតាយើងសម័យមុនគាត់និយមការរៀនដល់ពេលគាត់និយមការរៀនបានគាត់រុងរឿងដល់ពេលយើងមិននិយមការរៀនទេតែចង់រឿងរុងដូចគាត់អញ្ចឹងណាចេះតែចង់រុងរឿងតែមិននិយមការរៀនសាសនាយ៉ាងដែរដល់ពេលសាបសូន្យល្ងងទៅល្ងងទៅរឿងច្រើនទៅច្រើនទៅមកពីមិននិយមការរៀនពុំសូវរៀនទៅខ្ញុំសូវដឹងអីទេពិបាកនិយាយគ្នាវាឆ្វេងស្ដាំស្ដាំទៅឆ្វេងដល់ពេលផុតអំពីការដោះប្រស្នាជាមួយទេវតាមេព្រំយប់ជ្រៅវាសំពុតសឹងទៀតហើយការសឹងបោះព្រះខុសពីយើងមិនមែនដេកលក់ភ្លឹងដូចយើងបាត់ដៃបាត់ជើងទេជាការចូលទៅក្នុងឈានសំងំហើយក៏វិលជុំបែបហ្នឹង45បែបភាសាបរិស័ទសម័យមុនពេលណាគេជួបគ្នាម្ដងគេប្រើរូបកិច្ចគឺការសន្ទនាធរខ្ញុំមិនថាមានអីដល់ជាមើលអាមាររៀបរកស្ដាប់ណាណានាកើតកូនសម័យមុនបើណានាមួយដេកយសមល្អចាញ់កូននិមន្តលោកមកណៃធរឲ្យមកពីដេកយសមល្អបានមុនមកណៃធរគេត្រឡប់ទៅទាញអារឿងបែបនោះមកដាក់នឹងវិញពេលគេមានកွာគេថ្វាយទៀនប្រើរូបខូបកွာគេពេលគេប្រសូតបុតអូនិមន្តប្រសងមកថ្វាយទៀនសន្ទនាធរដេកស្អីដេកស្អាតថ្ងៃប្រសូតបុតកើតកូនណាអត់ដល់ពេលដល់កិច្ចចោះតាជាកូនមានអាកាច់ចោះតាជាកូនដាក់ឈ្មោះកូនទៀតដាក់ឈ្មោះកូនក៏ធ្វើអញ្ចឹងចោះតាជាកូនក៏ធ្វើអញ្ចឹងមង្គលការក៏ធ្វើមនុស្សអាឡូអាឡូគេទៅបោះអញ្ចឹងសម្រាប់យើងកម្មវិធីទៅពេញពងច្រើនណាមែនទេហត់ឲ្យបែកនេះដល់ពេលការរៀនសូត្រការសួរនាំកន្លះម៉ោងយ៉ាងច្រើនមែនទេចំណែកកិច្ចរវល់ក្រៅពីការរៀនសូត្រតាមអាទិត្យវាចង់វិញយើងអត់សូវនិយមត្រូវអាហ្នឹងគេថានិយមធរសម័យនោះមួយទៀតគេថានិយមកិច្ចបន្ទាប់ពីនិយមធរនិយមកិច្ចតើគេនិយមកិច្ចអីនៅក្នុងពុទ្ធសាសនាខ្ញុំមើលហេតុនេះបានគេបង្កើតវិសាខបូជានេះក៏បូជាអាសាលហបូជាឬក៏បន់សាសនានេះបន់រដ្ឋសាសនាតើពួកគេធ្វើដើម្បីអីពួកគេយល់ថាការធ្វើកិច្ចបែបនេះវាជាមង្គលមែនចេះតែធ្វើឲ្យទៅរួចពីដៃណាអោះឥឡូវដូចយើងនិយាយអំពីវិសាខបូជាអញ្ចឹងវិសាខបូជាគេប្រដារូបទៅលើអីវិសាខបូជាគេប្រដារូបទៅលើព្រះសម្ពុទ្ធប្រសោតត្រាស់ដឹងព្រះនិព្វានឬអីផ្សេងទៀតណា
ហើយតែបានត្រូវនឹកដល់រឿងព្រះអង្គសូត្រនឹកដល់រឿងព្រះអង្គត្រាស់ដឹងរឿងនឹកដល់រឿងបរិនិព្វានទៅអីរំលឹករឿងហ្នឹងទៅអីខ្ញុំគេបង្រៀនមនុស្សឲ្យចេះណាពុទ្ធសាសនិកគេប្រើរូបខូបនៃការកើតរបស់ព្រះព្រោះពូការកើតនៃព្រះជាមនុស្សសំខាន់មែនអត់ខ្ញុំព្រះកើតមួយមនុស្សសំខាន់សម្រាប់ផែនដីហ្នឹងមិនដូចយើងយើងកើតដីកើតដីមិនសំខាន់ទេទៅវិញស្អីក៏គ្មានណាគេខ្វល់ខ្វាយទេមែនអត់ប៉ុន្តែព្រះកើតមួយគឺជាបុគ្គលនាំសន្តិភាពដល់ផែនដីមិនមែនត្រឹមតែផែនដីផងដូច្នេះពុទ្ធសាសនិកគេរំលឹកខូបគេរំលឹកការកើតរបស់ព្រះហ្នឹងគឺគេបង្រៀនឲ្យមនុស្សឲ្យចេះសាទររឿងហ្នឹងឲ្យចេះសាទរចំពោះបុគ្គលអញ្ចឹងណាមានបុគ្គលអញ្ចឹងកើតឡើងគេកើតបិតិផ្ទុយវិញបើមានមនុស្សអក្រក់កើតឡើងគេភ័យគ្រប់គ្នាមិនអញ្ចឹងដំណើរត្រូវគឺអញ្ចឹងបើមានមនុស្សអក្រក់កើតយើងគ្រប់គ្នាត្រូវភ័យអូយស្រុកអញមនុស្សអក្រក់កើតហើយវាកាន់ការងារធំហើយឲ្យតែវាឡើងតំណែងឲ្យតែវាកើតមកម្ដងពិបាកតែហ្មងអាហ្នឹងដំណើរហ្នឹងត្រូវហើយពួកវាត្រូវតែអញ្ចឹងផ្ទុយមកវិញបើមានមនុស្សអក្រក់កើតក្នុងសង្គមយើងមិនចេះភ័យដំណើរហ្នឹងខុសយល់ទេបើមានមនុស្សអក្រក់កើតក្នុងសង្គមហើយមនុស្សអក្រក់ធ្វើកិច្ចធំក្នុងសង្គមថាបើយើងមិនចេះភ័យមិនចេះព្រួយនឹងជាដំណើរខុសផ្ទុយមកវិញដល់ពេលមានមនុស្សល្អកើតឡើងក្នុងសង្គមមានអ្នកប្រាជ្ញក្នុងសង្គមអានឹងយើងនិយាយគតិសង្គមមានបុគ្គលមានសមត្ថភាពក្នុងសង្គមគេបង្រៀនមនុស្សសាទរជននឹងពូជននឹងវាជាទីពឹងដល់មហាជនយ៉ាងដែលគេនិយមកិច្ចអាវិសាបូជានឹងគេមិនចេះធ្វើណាមិនធ្វើឲ្យតែបានអីចឹងទេអ្នកខ្លះគាត់មិនយល់ទៅនឹងមកបន្ទូងរឿងនឹងផងនឹងធ្វើអីទេបន់នេះតិចបន់នោះទេតាមពិតគេបង្រៀនមនុស្សអញ្ចឹងបុគ្គលដូចជាព្រះគេសាទរអញ្ចឹងខ្ញុំឃើញនៅក្នុងកិច្ចនៃធ្លាប់ទៅចូលរួមវិសាបូជាដែលលោកនំសោតថាតាជ័យកោណាគេសោតបាច់ផ្កាដែលចូលរួមសោតបាច់ផ្កាគេអត់ជយោហេពុទ្ធសាសរីមតោអីចឹងដែលលើនេះអាយ៉ាងមេរសច្ចៈអីជាដើមនោះអានឹងគេសាទររឿងអីសាទរព្រះត្រាស់ដឹងថាទៅទាំង2ម៉ោងសាទរព្រះកើតឡើងនឹងព្រះត្រាស់ដឹងឧបការកើតរបស់ព្រះមាន2បែបទី1កើតកំណើតបន្ទាប់មកកើតការត្រាស់ដឹងអញ្ចឹងប៉ុន្តែបើអត់មានកម្មអត់មានកំណើតក៏ត្រាស់ដឹងដែរអញ្ចឹងរួមចូលគ្នាគេសាទរថាព្រះអង្គនឹងឈ្នះមារសត្រូវបានត្រាស់ដឹងអញ្ចឹងទេវតាក៏គេសាទររឿងនឹងព្រមក៏គេសាទររឿងនឹងតាមពិតខ្ញុំទេវតាមានព្រមការនិយមរបស់ពួកគេគឺគេនិយមអ្នកប្រាជ្ញទេតែយើងជានិយមរត់ចូលជើងគេបើគេមានមិនគេទៅធាក់យើងងប់ខ្ញុំសម័យនិយាយបើថាអូថាបើមនុស្សម្នាក់គេនិយមអ្នកចេះដឹងហើយសោះបើយើងមិនយល់ពីគេសោះទៅនិយមតោងជើងគេគេប្រហមអត់អូថាបើខ្ញុំជាអ្នករៀនសូត្រមួយអ្នកយល់ដឹងហើយខ្ញុំនិយមតែអ្នកចេះដឹងទេនិយមតែបុគ្គលមានតម្លៃនិយមតែបុគ្គលលះបង់អញ្ចឹងណាហើយសោះមានជនមកវងមកមកតោងជើងអញ្ចឹងណាមកសុំកែលៀងជើងឲ្យខ្ញុំឲ្យអត់ខ្ញុំសុំហិតមេជើងតិចមកក្អូបណាអញ្ចឹងខ្ញុំឲ្យទេនៅដូចគ្នាខ្ញុំសពថ្ងៃនេះយើងប្រាថ្នាពរប្រាថ្នាជ័យពីរឿងអាមនុស្សទាំងឡាយក្នុងរបៀបចឹងរបៀបនេះសុំហាត់ជើងគេឲ្យគេមិនប្រោមចឹងពួកគេមិនឡប់ដូចយើងចឹងទេតែយើងទៅវាណាស់ខ្លួនយើងមិនដឹងកើតអីនឹងណាគេពង្រៀនឲ្យទៅនិយមយកអស់ទៅណាដូច្នេះការនិយមកិច្ចនៅក្នុងពុទ្ធសាសនិកឬបែបពុទ្ធសាសនាគេនិយមធ្វើកិច្ចប្រារព្ធរំលឹកអ្នកត្រាស់ដឹងរំលឹកការកើតរបស់បុគ្គលសំខាន់ហើយចោះរឿងបរិណិព្វានវិញតាមពិតទៅបរិណិព្វាននឹងមិនមែនវិសាបូជានឹងគេធ្វើកិច្ចនឹងដើម្បីសាទរទេព្រោះបរិណិព្វានវាជារឿងសោកសៅមែនទេការបរិណិព្វានវាជារឿងសោកសៅរបស់ព្រះវាសោកសៅរបស់បរិស័ទប៉ុន្តែដែលគេទាញនៅកិច្ចបរិណិព្វានចូលមកដោយសារការបរិណិព្វាននឹងរាប់ទៅចូលក្នុងថ្ងៃនឹងដែរវាចំថ្ងៃគ្នា
ុទ្ធសាសនិកពីមុនគេធ្វើវិសាបូជាគេធ្វើប្រារព្ធទៅកិច្ចពីទេនិយមគឺគេការសាទរការត្រាស់ដឹងការកែរបស់ព្រះរួមចូលគ្នាតែមួយចុះគេមិនសាទរអីជាមួយនឹងការបរិណិព្វានទេមកដល់យើងឥឡូវទាញការបរិណិព្វានចូលមកតែសម័យមុនគឺគេសាទរការត្រាស់ដឹងជាសំខាន់អាសាលហបូជាឬក៏មៀកកបូជាណាប្រារព្ធទៅលើកិច្ចនៃការកកើតប្រសងកើតប្រធរប្រារព្ធទៅលើកិច្ចនៃការកកើតឡើងនៃសាសនាពុទ្ធសាសនាគេនិយមកិច្ចអញ្ចឹងនៅក្នុងកម្មវិធីណាប្រារព្ធដោយកិច្ចអញ្ចឹងមានញោមញោមបាយទៅវាឡងបាច់បើកអីញោមញោមមើលហ៎ឯតអីយើងគិតអីល្អិតរឿងតូចតូចតែយើងរំលងគិតយើងអាចយល់ខុសហើយនេះបានជានៅក្នុងកិច្ចជួបព្រះជួបអីអញ្ចឹងទៅគេធ្វើបាច់ផ្កាគេដាក់ថ្វាយនេះថ្វាយនោះតើធ្វើដូចម៉េចអីបាញ់ទឹកអស់សោតធោះយើងធ្វើតែបានបានឬយ៉ាងម៉េចព្រោះចំណេញវាខាតឬយ៉ាងម៉េចតាមពិតទៅមិនមែនធ្វើឲ្យបានទេណានៅក្នុងពុទ្ធសាសនាគេមានការយល់ឃើញចេះបើនិយាយពីការយល់ឃើញត្រូវខ្ញុំគិតមើលអាត្មាឧបមាថាដូចភ្លើងទៅចុះឧទោបបើព្រះគង់នៅឧទោបបើឥឡូវព្រះអង្គគង់នៅទៅហ្នឹងហើយញោមចូលទៅថ្វាយទៀនចូលទៅបូជាព្រះដោយចិត្តព្រះថ្លាយើងគិតថាកុសលបុណ្យហ្នឹងណាឧទោចុះបើព្រះព្រះអង្គព្រះពៀនមែននៅសល់តែជាពោនៅសល់តែបាទនៅសល់តែរូបតំណាងប៉ុន្តែរូបតំណាងវត្ថុតំណាងទាំងអស់ហ្នឹងវានៅតែទាញផ្លូវចិត្តរបស់យើងឲ្យនៅតែពេញចិត្តដែរឧទោដូចភ្លើងដែលឆេះហើយអត់លត់ទៅវិញនៅសល់តែងើកយើងយកលងើប្រកាត់ហើយភ្លើងឆេះដែរដូច្នេះវាកើតប្រយោជន៍ដូចគ្នាមែនអត់ភ្លើងដែលរត់ទៅហើយនឹងសល់តែលង្ហើនឹងយើងអាចប្រកាសថ្មីបានអត់ប្រកាសបានទេបានដូចគ្នាដូច្នេះប្រសាមពុតត្រង់មិនហាមកិច្ចរបស់សត្វលោកទេព្រះមន្ត្រីអនឹងកម្រងកាលតាំងពីព្រះអង្គនៅរួមដែរមិនទៅពេញចិត្តឲ្យជាប់ចាប់ពាក់បាយទឹកយើងតាំងពីនៅរួមដែរប៉ុន្តែព្រះអង្គហាមទេអត់ទេញោមដែលលឺរឿងរ៉ាវឲ្យគេរត់ក្នុងពុទ្ធសាសនាថាគេយកផ្កាទៅដាក់នៅកន្តកុដ្ឋគេថាកន្តកុដ្ឋកន្តធៈនឹងគឺគាត់ដែលក្អោបមានផ្កាពត់ជាមួយហ្នឹងគេយកផ្កាទៅចាក់ហ្មងគាត់ព្រះយកផ្កាទៅចាក់ពត់ជាមួយហ្នឹងបើតាមដូចមកដល់យើងឥឡូវមនុស្សល្ងងតែដៀលមែនអត់គាត់លោកអីក៏សម្បើមហ្នឹងគាត់ព្រះអីក៏ដាក់ផ្កាទៅអីព្រះឯណាទៅចូលចិត្តទឹកអោបហ្នឹងព្រះឯណាទៅចូលចិត្តផ្កាយើងមកជាកាប់ទៅអញ្ចឹងមែនអត់កាប់យល់អញ្ចឹងព្រះបងមិនជាប់មែនប៉ុន្តែបងនៅតែមិនហាមអញ្ចឹងព្រោះអីព្រោះបើឲ្យសត្វលោកធ្វើចុះវាមិនជាការខាត់បងទេវាចំណេញដល់ផ្លូវចិត្តរបស់ពួកគេផ្កាមកតងឲ្យពួកគេកើតឋានសួគ៌បានទៅគិតរឿងខាត់ផ្កាទៅមែនអត់ញោមញោមរកស៊ីបានជីវិតនោះរកលុយទិញផ្កាមកតងបានមែនអត់ប៉ុន្តែត្រឹមផ្កាមកតងដែលពួកគេបានធ្វើទៅពួកគេអាចកើតក្នុងឋានសួគ៌បានមានអីត្រូវហាមគាត់យើងទៅគិតរឿងចំណេញខាត់ទេប៉ុណ្ណឹងម្យ៉ាងគឺធម្មតាមនុស្សដែលធ្វើដោយសទ្ធាមិនមែនការបខំណាគេដឹងតែថារបស់ណាគួរទុកគួរទុកគ្មានណាមួយទៅអត់បាយស៊ីហើយធ្វើទៀនរហូតដល់ដាច់បាយងល់ទេមិនមានទេលើលោកនឹងមានអត់ខ្ញុំអូអ្នកឲ្យទៀនទាំងឡាយសិតតែចេះប្រមាណខ្លួនហើយអញក្រប៉ុណ្ណឹងឲ្យទៀនប៉ុណ្ណាវាលែងតែការរៃសុំគេអាហ្នឹងបានវាធ្វើឲ្យសត្វវាលំបាកមែនអត់វាធ្វើឲ្យសត្វដាច់បាយមែនតែកាលណាយើងក្រន់បដោយឲ្យពួកគេធ្វើទៀនតាមសទ្ធាពួកគេជាងចេះគិតហើយថាណាគួរទុកគុតគងគ្រួសារណាគួរធ្វើគេចេះចែកដែរតែអ្នកមានគេចែកទៀនតាមមានគេដឹងប្រាក់ខែគេដែរតែអ្នកក្រក៏គង់ដឹងតែគាត់ធ្វើប្រមាណសល់ប្រមាណហើយបើសិនបើការធ្វើចំណាយតិចតួចត្រឹមតែផ្កាមកតើងពីឲ្យពួកគេកើតក្នុងស្ថានសួគ៌បានតើប្រសាមពុទ្ធត្រូវហាមទេអត់ទេពួកបើហាមសัตว์នឹងក
ខ្លះព្រោះគាត់រឿងខាតអូទៅចង្ហាន់ប្រហែលឯងកុំស្វាយនំតែខាតទេការនោះមិនសមលុយទុកទៅទោះបីថាគាត់មិនយកគាត់មិនខាតព្រោះរឿងការប៉ុណ្ណឹងក៏គាត់ចាយលុយខាតទៅក្នុងរឿងផ្សេងដែរមកប្លុះផឹកស្រាថ្លៃម្ដងស្រុកគេថ្លៃបានខ្ញុំបានបានទៅស្រុកគេម្ដងបើថឹកស្រាថ្លៃតាមឆ្នាំគេបែប្រហែលតែថោកជាងគេប្រហែលថោកជាងគេម្ដងថ្លៃជាងគេប្រមើដុល្លារផងនោះហើយយើងអង្គុយខាត់គាត់ថានេះកុំថ្លៃផ្កាណោះមកខាតទេម៉ូតូហ្នឹងអ្នកឯងទិញថ្លៃហ្នឹងអស់5000ខ្មែរអូទៅគេគិតដល់រឿងសេដ្ឋកិច្ចគាត់ទៅចុះណាក៏គង់បុគ្គលហ្នឹងយកទៅចាយរឿងស្រានគេអស់ដូច្នេះប្រសិនបើត្រឹមផ្កាម៉ូតូដូរយកឋានសួគ៌បានប្រសិនពុទ្ធបងមហាមទេហើយមិនមែនតែក្នុងសម័យព្រះទេខ្ញុំដូចថ្មឧទោដដែលចឹងទោះបីតែព្រះអង្គប្រេណពៀនទៅពួកយើងដឹងថាព្រះមិននៅណាហើយយើងដឹងទៀតផងថាព្រះអង្គគង់នៅក៏ព្រះអង្គពេញចិត្តកើតដែរប៉ុន្តែវត្ថុតាងទាំងអស់នោះជួយបញ្ឆេះនៅសទ្ធាចិត្តឲ្យវាកើតដូចថ្មឧបមានិយាយមិនដែរថាភ្លើងមុនវាលុតមែនប៉ុន្តែល្ងើវានៅបើល្ងើវានៅយើងមិនកាត់បានដែរនោះមែនអត់បើជាពោបាទព្រះនិមិត្តរូបសញ្ញាការដឹងគុណរបស់យើងរបស់ព្រះអង្គនៅដដែលនោះគុណរបស់ព្រះនៅប្រកបដដែលវត្ថុមកខាន់នៅប្រកបដដែលជាវោបាទវត្ថុតាងស្ថានទីនៅប្រកបដដែលរឿងអីយើងប្រឆេះចិត្តឲ្យជ្រះថ្លាបានមែនអត់ចាំបាច់ទៅកើតតមកជ្រះថ្លាបានមកជួបជ្រះថ្លាវិញចងាយបានឬមិនបានបានដូចតែគ្នាដូច្នេះនៅក្នុងពុទ្ធសាសនានោះក៏សាងពុទ្ធសាសនាស្នាបាទខ្ញុំដែរលឺពីរឿងស្នាបាទណាព្រះអង្គនិមន្តទៅតាណាបសោស្នាបាទហេតុតែបាច់ធ្វើយ៉ាងព្រោះអនុគ្រោះពួកបាទជើងយើងទៅជន់តាណាទាំងរៃមែនអត់គេស្អប់ទៅបាទជើងព្រះឲ្យពួកសត្វកើឋានសួគ៌បានមែនអត់ដូច្នេះបានមានរឿងរ៉ាវបសល់ស្នាមបាទហើយផ្ដាំទៀតទៀតប្រេណពៀនហ្នឹងមិនឲ្យដាក់ក្នុងនគរព្រះអង្គទេខ្ញុំដឹងឯងពួកព្រះអង្គតកូលស្ដាច់ហ៎ហើយព្រះអង្គមិនពេញចិត្តឲ្យមិនមានមិនប្រាថ្នាឲ្យអ្នករាជវាំងហ្នឹងយកព្រះអង្គទៅបូជាក្នុងវាំងទេពួកហេតុអីពួកបើចូលទៅក្នុងវាំងអ្នកស្រុកបូជាកើតបានតែពួកអ្នកវាំងយើងចូលចុះឯងអ្នកក្រអីផ្កាមកតោងអីព្រះចង់ក្រោយចូលចុះអត់ក្នុងវាំងអត់ទេម្យ៉ាងស្ដាច់ផ្សេងផ្សេងដែលមានការប្រកាន់ដែរព្រះព្រះបាញ់ដែរច្បាំងគ្នារើមវាទៅជារឿងយ៉ាងវិញមែនអត់ដូច្នេះបានជាប្រសាមពុទ្ធមានបំណងអធិដ្ឋានឲ្យការបូជារបស់ព្រះអង្គហ្នឹងមិននៅក្នុងវាំងទេណឲ្យនៅសាធារណៈនោះវិញឲ្យនៅនគរទូចឲ្យនរណាក៏ចូលចូលបានដែរដើម្បីអនុគ្រោះដល់សត្វប្រសល់ស្នាមបបាប្រសល់ជីវោមានព្រះពុទ្ធអង្គខ្លះខ្ញុំនិមន្តទៅកោះស្រីលង្ការៀបមកវិញពួកកោះស្រីលង្កាវាមានទឹកមិនចឹងទេស្រីលង្កាអត់ជាប់ដីមួយទៀតទេនិមន្តទៅមុនរៀបមកវិញយន្តការប្រសល់នៅធម្មក្រប្រាប់ដងទឹកពូទឹកពីដើមខ្ញុំស្គាល់ធម្មក្រហើយផែញោមហែមស្គាល់តែមើលគេធ្វើរបៀបដូចប្រាប់ត្រងមួយហើយគេដាក់កណាត់រងហើយយើងដួសទឹកទៅកុំឲ្យសត្វចូលណាដូចកត្រងកត្រងស្បាយតម្រងណាធម្មក្រហ្នឹងលោកអនុញ្ញាតក្នុងវិន័យសម្រាប់លោកដើរព្រៃដើរផ្លូវទៅត្រូវការផឹកទឹកបឹងទឹកប្រពាំងយ៉ាងឲ្យដោយសត្វអញ្ចឹងលោកយកនឹងទៅដាក់ពីលើទៅផឹកហ្នឹងទៅវាមិនចូលយល់ទេលោកហាមពិខុដែលផឹកទឹកដែលវាមានសត្វចូលទៅពូទឹកប្រពាំងទឹកបឹងវាដោយសត្វយើងអនុញ្ញាតធម្មក្រទឹកពីងណាដែលមានសត្វយើងឲ្យប្រើធម្មក្រអញ្ចឹងទៅព្រះពុទ្ធអង្គខ្លះនិមន្តទៅបសល់វត្តវត្តកត់អាចប្រាប់ចងចកៃនេះបសល់ធម្មក្រអញ្ចឹងសួរទុកទៅអីបងធម្មក្រយកទៅអីពួកសត្វលោកទាំងឡាយបានវត្ថុនៅមួយប្រារព្ធផ្លូវអារម្មណ៍បិឆេសធិរបស់ខ្លួនឯងកើតយកប្រមាណថាបើមានភ្លើងម្ដុំភ្លើងនឹងអាចបកកាត់បានមនុស្សម្នាក់សាច់តែយើងចង់បកកាត់ទៅបកកាត់នៅនគរពួកខ្ញុំអស់ហ្នឹងមែនអត់ម្ដងម្នាក់ម្ដងម្នាក់ដូច្នេះបានត្រូវធ្វើកិច្ចប្រសល់ហ្នឹងគេហៅថានិយមកិច្ច
ដូច្នេះការបូជាផ្កាការបតិសិនការសូត្រធម៌ការបូជាបាយព្រះប្រតិភិននឹងទៅថ្វាយបាយម្លេះមែនទេប្លែកទេនឹងឲ្យបូរទេបាយគាត់ឆ្ងល់ព្រោះព្រះមកគង់នៅហ្មងមិនដាក់បាយទេយើងមិនមែនលងងដល់ម្ដងថាបាយនឹងអត់មានអ្នកឆាន់ទេមិនមែនមនុស្សណាលងងដល់ម្ដងប៉ណ្ណឹងប៉ុន្តែតើគេធ្វើចឹងគេមានមូលហេតុរបស់គេយើងមិនគួរសួរមែនអត់ណាមែនបរទេសណាចេះគិតថាបាយមានផងបាក់មនុស្សម្នៅដាក់បាយទៅអីមនុស្សខ្មែរក៏ចេះគិតដែរឃើញគ្រប់តែគ្នាមានបាយណាអស់មានផ្កាឯណាត្រូវបានគេយកទៅអត់ផងប៉ុន្តែគេមានមូលហេតុរបស់គេបានគេធ្វើវាលែងតែយើងមិនយល់មូលហេតុបានយើងធ្វើបើយើងយល់មូលហេតុគឺយើងត្រូវធ្វើអញ្ចឹងដោយសារថាលោកមិនហាមសទ្ធាចិត្តទេនៅភូមិវាញោមឲ្យតែមានពុតរូបអញ្ចឹងមិនថាប្រសងមិនថាបាសបាសកាគឺរៀបបាយមកថាទៅហើយបើគេដល់ម៉ោងផុតកំណត់ហើយផុតម៉ោងឆាន់គេយកវិញតែຕົកថារបស់សល់តែអត់ណាមកពួកផុតម៉ោងឆាន់ឯណាហើយគេធ្វើយ៉ាងហោតបើនៅខ្មែរយើងធ្វើយ៉ាងដាក់ខ្លះឆ្ងល់នេះព្រះនៅផងថ្វាយបាយព្រះអីមានចូលទៅប្រគេនផងមានលើកថ្វាយវេផងអ្នកខ្លះណាញោមអាត្មាមិនដឹងគេហាមគាត់យ៉ាងម៉េចដល់ពេលគាត់មិនយល់ហ្នឹងគាត់ទៅបន្ទោសឃើញគេផុសលើ Facebook បន្ទោសតាំងពីធាតរបស់ព្រះឡើងឆ្អឹងនឹងពិតឬមិនពិតយកធ្វើអីមានប្រយោជន៍អីមិនដឹងជីគាត់គិតរឿងចំណេញខាតស្អីគាត់ក្នុងរឿងហ្នឹងតែគាត់មិនដែលរវល់ផងគាត់ខាតចំណេញស្អីក្នុងរឿងហ្នឹងបានតែរវល់មែនហ៎បើថាគាត់ទៅរវល់វាខាតចំណេញទៅអើគួរតែដេញដោលណាអញរវល់អស់លុយអស់កាក់អញ្ចឹងអញសួរតិចមើលមិនដែរអញ្ចឹងតែខ្លួនមិនដែលរវល់ចំណេញខាតអីសោះនេះហើយទៅកហល់កហាយទៅខ្លះនឹងទៅជេរស្ដីទទួលយកបានអាត្មាថាមិនដឹងជីបាបណារោគប្រមាណជាន់បន្ទោសប្រកាសភ្លើងមាន2បែបអាប្រកាសសធិមួយបែបអាប្រកាសកំហុសហ្នឹងមួយបែបទៀតមិនទេធាតរបស់ព្រះម្ដងប្រកាសឋានសួគ៌ក៏បានដែរណាប្រកាសពីផ្ទះមកនោះប្រកាសពីអាមេរិកមកក៏បានដែរប្រកាសបាបក៏បានដែរមកពីនោះចូលនរកតាំងពីនោះមកមកអត់បាក់ទេអង្គុយបន្ទូងរឿងដើមពោដើមពោដើមឈើសោះហ្នឹងយកមកដាំតើអីថ្វាយអង្គុំដើមឈើអញ្ចឹងគេមិនល្ងង់ឯណាមិនដឹងថាដើមឈើគឺដើមឈើនោះតែវាចេះតែវាគួរណាតែវាចេះសួរគេថាអើបើដើមឈើអញ្ចឹងឯងថ្វាយអង្គុំឯងគិតអីគេប្រារូបព្រះត្រាស់ដឹងក្រោមហ្នឹងគេនឹកឃើញដើមឈើហ្នឹងម្ដងគេនឹកឃើញបុគ្គលហ្នឹងហើយគេនឹកឃើញវិគុណអំណាចរបស់អ្នកហ្នឹងគេមានសទ្ធាបានគេធ្វើមានអីចេះខុសស្ដេចសម័យមុនហ្នឹងដើមពោបូជាដើមពោស្រោចទៅដោះគោដើមពោបតិសិនដើមពោហើយស្ដេចគ្រប់គ្រងផែនដីជាស្ដេចធំប្រចាំប្រទេសផងចំណាយទាំងឯងរកស៊ីមុខក្រោយស្ទើរតាមរស់ហ្មងមកបន្ទងដើមពោទៅដូចខាតតែនេះណាខ្ញុំអាហ្នឹងរឿងងងណាយើងបានត្រូវពយល់ថាហេតុនេះបានពុទ្ធសាសនាគេនិយមអញ្ចឹងឲ្យគេយងយល់អញ្ចឹងនិយមបូជាបាយបតិសិនបាយផ្កាសោធរបាញ់ទឹកអប់ពូលសរសើរគុណរៀបរាប់ធ្វើដូចព្រះនៅទល់មុខបងប្អូនព្រះអង្គដ៏ចម្រើនសូមព្រះអង្គអនុគ្រោះទទួលយកនៅចង្ហាន់អីអញ្ចឹងឯងនឹងទៅមិនដឹងអីទៅបន្ទោសរឿងនឹងទៀតបន្ទោសតាំងវាឆ្អឹងព្រះឡើងមែនឬមិនមែនអូថាមែនឬមិនមែនចុះថាមានប្រយោជន៍អីក្នុងការដឹងមែនឬមិនមែនដល់សធិរបស់ពួកគេមានគេធ្វើទៅហើយជាធម្មតាពួកអ្នកធ្វើដល់សធិរទាំងឡាយគេចេះដឹងហើយថាគួរចាយទ្រព្យប៉ុណ្ណាមែនអត់ខ្ញុំមែនខ្ញុំជាណាទៅលោកឡានប្រគេនហានលោកមកព្រឹកហើយជិះកង់ស្អែកចឹងទេគេដឹងដែរថាគួរចាយលុយប៉ុណ្ណាមែនអត់គេដឹងថាប្រាក់ខែប៉ុណ្ណាគួរទិញផ្កាប៉ុណ្ណាមែនអត់ខ្ញុំលិនយើងស្គាល់ប្រាក់ខែយើងស្គាល់ពវៀនពតាំងយើងដែរតើមែនជាធ្វើបនឯណារហូតដល់ធ្វើបនឲ្យស្អែកលៃគ្នាអស់លុយចឹងមែនទេគេមិនដល់ចង់ទេមនុស្សគេគិតដែរតើប៉ុន្តែវាលែងតែការរែងគៀពួកមនុស្សតើទទួលរងការរែងគៀអាចធ្វើទាំងរងសុភិតមែនអត់ធ្វើឲ្យការຕົកហ្មងមិនចង់ធ្វើឲ្យប្រកំធ្វើណាតែបើបរៀនមនុស្សឲ្យមនុស្សពេញចិត្តដោយចិត្តខ្លួនឯងគេដឹងថាគេលែងលោកអីតើទៅខ្វល់អីគេធ្វើវិហារមួយមិនមែនលុយគេទៅជាងវិហារទេគេមានលុយលើនោះគេធ្វើកើត
ប៉ុន្តែយើងគ្រាន់តែនិយាយពីចេះទេយើងមើលពីភាពចាំបាច់អូថាបើពហិធ្វើចោលកុំគួរធ្វើដែរគិតចឹងណាតែបើមានភាពចាំបាច់ធ្វើទៅអស់ម៉ាត់អស់ទៅអ្នកចាយលុយទាំងឡាយគេដឹងពូវៀនពូតាំងគេតាមាននរណាគេទៅខ្ចីបុលធនាគារមិនធ្វើវាមានទេមានទេស្រុកខ្មែរមែនអត់វាអត់ចង់ទេវាលេងទៅយើងទៅរេងគេបានគាត់ធ្វើចង់យើងមិនត្រូវនិយាយញោមបានយល់ថាពុទ្ធសាសនាគេនិយមកិច្ចហើយតែមិនគេធ្វើយ៉ាងយើងគួរទៅយល់ដែរណាអត់ឥឡូវត្រូវចូលសំណួរញោមដែរសួរហើយនេះបានជាព្រះបាច់ធ្វើមិនគួរបែរមុខទៅកើតពីច្រើនគេទៅកើតតាមពិតទៅមកអំពីការត្រាស់របស់ព្រះព្រះអង្គត្រាស់ដឹងបែរមុខទៅកើតប៉ុន្តែមិនមែនជីវិតព្រះដូចគ្រូចាំជនថាអញ្ចឹងមិនមែនព្រះអង្គទៅកើតរហូតអញ្ចឹងព្រះអង្គទៅកើតមកដល់ខ្មែរបាត់ហ្នឹងតាំងពីឥន្ទាមកខ្ញុំគិតមើល45ឆ្នាំព្រះអង្គមកទៅកើតដល់ស្រុកយើងពូឥន្ទានៅលិចមែនទេឆ្លងភូមិមាឆ្លងថៃមកហើយមិនចូលយើងបាត់ហើយមិនហួសទៅយួនហួសទៅធ្លាក់សមុទ្របាត់ហើយព្រះអង្គមិនទៅទៅកើតទេណាហើយព្រះអង្គសឹងក៏មិនសឹងទៅទៅកើតទេណាអាស្រ័យទៅតាមគាត់ដែរគាត់ទៅណាប៉ុន្តែការត្រាស់ដឹងរបស់ព្រះដំបូងហ្នឹងណាបែនផ្នែកបែរមុខទៅកើតអូថាបើព្រះមិនបែរមុខទៅកើតបែរមុខទៅលិចក៏គង់យើងឆ្ងល់ទៀតមិនជួយព្រះបែរមុខទៅលិចជួយបើទឹះមានតែបួនហើយបែរកណាវាគង់តែបែរទៅទឹះណាមួយមែនអត់ប៉ុន្តែការបែរមុខទៅកើតរបស់ព្រះហ្នឹងជានិមិត្តតំណាងការបច្ច្រាសជាមួយសត្វលោកសត្វលោកទាំងឡាយដូចយើងនឹងងាប់កើតស្លាប់តែដើរតាមព្រះទឹកកើតចាស់ឈឺស្លាប់ដួលព្រោះដល់ពេលការត្រាស់របស់ព្រះគឺជាការបច្ច្រាសជាមួយហ្នឹងលោកបំបត្តិនឹងការកើតស្លាប់ហ្នឹងដូច្នេះប្រឆាំងដូចការបច្ច្រាសមួយព្រះទឹកចឹងវាមានការបញ្ជាក់អំពីរឿងហ្នឹងដូច្នេះពុទ្ធសាសនិកហេតុអីបានជាវត្តខ្លះពុទ្ធរូបខ្លះហ្នឹងគេធ្វើបែបមុខទៅកើតមិនមែនគេល្ងងមកដឹងថាព្រះហ្នឹងទៅទាំងទឹកទាំង4ទេប៉ុន្តែគេយកការបែបមុខទៅកើតហ្នឹងនិយមធ្វើពុទ្ធរូបទៅអញ្ចឹងដើម្បីរំលឹកដល់រឿងហ្នឹងដំណើរនៃការបែបមុខទៅកើតគឺជាដំណើរនៃការបច្ច្រាសសត្វលោកបច្ច្រាសនៅវត្តដាក់ណាអញ្ចឹងបើសិនជាយើងអ្នកយល់ដឹងយើងឃើញថាព្រះហេតុមិនគេធ្វើបែបមុខទៅកើតមកគេចង់បញ្ជាក់ថាបុគ្គលហ្នឹងគឺជាបុគ្គលដែលបច្ច្រាសនៅបច្ច្រាសនៅអ្វីដែលយើងទាំងឡាយនោះมันអាចទៅរួចណាយើងឃើញបុគ្គលបែបមកទៅកើតឃើញពីការតស៊ូឃើញពីភាពអស្ចារ្យវិញបើយើងយល់ណាអញ្ចឹងមិនថាគេឲ្យស្ដាប់ធម៌ហ្នឹងអញ្ចឹងបើខ្ញុំប្រាប់គាត់បានប្រាប់ទៅថាពិតថាព្រះធ្វើបែបមកទៅណាក៏មិនចេះខុសដែរប៉ុន្តែដែលគេនិយមបែបមកទៅកើតព្រោះគេធ្វើតាមគំរូការព្រះត្រាស់ដឹងទៅវិញនោះបើបែបមកទៅកើតចាប់ពីថ្ងៃហ្នឹងមកបើអត់មានទៅកើតរហូតទេតណៃផងតណោះផងនោះហើយប៉ុន្តែដោយសារថានេះគេយកការត្រាស់ដឹងបែបមកទៅកើតហ្នឹងគឺជាដំណើរបច្ច្រាសនៅការចាក់បដោយមួយសត្វលោកដូច្នេះបានជាគេធ្វើពុទ្ធរូបតំណាងរឿងហ្នឹងតោះណាកុំថាឡើយតើព្រះខ្ញុំសូម្បីតើដូនតាខ្មែរយើងកូននិយមចឹងដែរអូថោបើស្ដេចមុនពីមុនព្រះអង្គឈររឹកពីហ្មិចរូបសំណាក់ស្ដេចក្រោយក៏ធ្វើចឹងដែរខ្ញុំឃើញរូបបើសូររយៈវរ្ម័នទី2ព្រះអង្គគួយជ្រែកចង្កេះចង្អល់ចឹងចេះវរ្ម័នទី2ក៏ចឹងដែរអាចជ័យវរ្ម័នទី7ក៏យ៉ាងនេះឲ្យតែឈរដល់ឲ្យចឹងអល់ដែរតំណាងអ្នកនាំមុខគេចឹងអ្នកមានចក្ខុវិស័យគេនិយមចឹងដែរគេមិនមែនធ្វើដូចយើងទេណាយើងឈរដូចយើងគេធ្វើទេឃើញគួរបីតការឈររបស់គេក៏មានរឹកពីរបស់គេដែរមែនអត់ឈរបែបយើងឈរតែបែបរដ្ឋរាជឈរមិនក៏បានមនុស្សគេអស្ចារ្យគេមានរឹកពីរបស់គេអានោះវិញចឹងទេកុំឆ្ងល់មួយទៀតថានិយមវត្ថុអានេះមិញទី2និយមកិច្ចណាដល់ពេលទី3និយមវត្ថុញោមការនិយមវត្ថុនិយមអីញោមនៅពេលដែលព្រះអង្គប្រណិព្វានទៅបើព្រះអង្គបានបន្សល់ទុកនៅចេតិយច្រើនបែបចឹងរបស់ព្រះគេហៅថាធាតុតោចេតិយចឹងណាយើងហៅថាសារីរូបធាតុណា
ចឹងរបស់ព្រះហ្នឹងគេថាធាតុតោចិត្តដីដល់ពេលដើមពោដើមពោដែលព្រះអង្គគួយត្រាស់ដល់ពីក្រោមណាអាហ្នឹងគេថាពោធិចិត្តដីដល់ពេលកន្លែងដែលព្រះអង្គប្រសូតត្រាស់ដល់ព្រះនិព្វានស្ថានទីណានគរក្រុងអីអីនោះកត់អីនោះអាហ្នឹងអាហ្នឹងក៏ជារាប់ថាជាចិត្តដីមិនដែរអញ្ចឹងណាដល់ពេលជីវោបាទគេហៅថាចិត្តដីតាកាបរិខាចិត្តដីដល់ពេលមេរៀនរបស់ព្រះគេថាធម្មចិត្តដីបន្តែពីដល់មេរៀនរបស់ព្រះគេថាធម្មចិត្តដីចឹងរបស់ព្រះធាតុចិត្តដីបរិខាជីវោបាទរបស់ប្រើប្រាស់ផ្សេងផ្សេងហ្នឹងគេថាបរិខាចិត្តដីស្ថានទីកន្លែងគេហៅថាចិត្តដីដែរណាសួរថាតើវត្ថុទាំងអស់ហ្នឹងវាសំខាន់យ៉ាងម៉េចទៅហើយដូចបានត្រូវបសល់ទុកហើយដូចបានត្រូវរសាវាហើយដូចបានត្រូវកសាងដូចធម្មនិយាយដដែលដដែលមិញខាងដើមហ្នឹងវត្ថុទាំងអស់ហ្នឹងគឺជាវត្ថុដែលអាចយ៉ាងម៉េចអាចប្រឆេះផ្លូវចិត្តរបស់សត្វលោកទាំងឡាយហ្នឹងឲ្យកើតកុសលឲ្យដឹងគុណឲ្យកតញ្ញូឲ្យស្គាល់សាស្ត្រាអីចឹងណាញោមញោមបានពុទ្ធសាសនាយើងនិយមសារីរុក្ខធាតុនិយមសាងនិយមបត្រៃបិដកនិយមពុទ្ធដ្ឋានមែនអត់ញោមឃើញគេនិយមពុទ្ធដ្ឋានទេនិយមពុទ្ធដ្ឋាននិយមបាទចពរបស់ព្រះនិយមបកេសាបស់ព្រះនិយមឆ្អឹងរបស់ព្រះគេទុកវត្ថុជាវត្ថុមានតម្លៃมันអាចលក់ដូរដោយមានដោយប្រាក់បានទេបើនិយាយក្នុងច្បាប់ប្រសងវត្ថុនោះអាចលក់ទេណាលក់អត់បានទេចុះនរុលែងឃើញព្រះអាទិត្យនិងព្រះច័ន្ទมันអាចលក់ទេណាស្ថានទីរបស់ព្រះអាចដោះដូរទេដើមពោនេះមួយมันអាចទៅពទុះស្រ័យទេឆ្អឹងសារីរុក្ខធាតុនេះក៏មិនវត្ថុលក់ដូរដែរនរណាលក់ដូរយកទៅធ្វើអាជីវកម្មចូលរួមរកស៊ីរឿងហ្នឹងចុះនរុ36ជាន់លែងឃើញព្រះអាទិត្យនិងព្រះច័ន្ទដូចកើវត្តយើងថាណាក្បត់ស្ដាច់ចុះនរុលែងឃើញព្រះអាទិត្យព្រះច័ន្ទនិងនរុអីយូរយ៉ាងហ្នឹងនឹងក៏ចង់ដែរវត្ថុទាំងអស់ហ្នឹងវត្ថុនិយមណាសារីរុក្ខធាតុបរិខាព្រះចពោបាទស្ថានទីចេតដីបត្រៃបិដកចៃធម្មទានបានក៏យកជារបស់រកស៊ីវាលេតែយើងម្ចាស់រោងពុំអានឹងយើងមិនលក់ធွားទេយើងលក់กระดาษទេមែនអត់ព្រោះយើងយកលុយមិនបានអីរបស់ពុំប៉ុន្តែក៏យកធွားទៅនិយមដោះដូរមែនអត់បានទេឥឡូវគ្រូកណាប៉ុណ្ណឹងសិនទៅយ៉ាងម៉េចញោមឥឡូវញោមមានអីចង់សួរទេបើសួរឆ្លើយសំណួរហ្នឹងមកហៅសន្តានាបើថាអត់មានទេតទៀតនិយាយរឿងផ្សេងទៀត